ជម្រាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះខ្ញុំបានមកជួបជាមួយអ្នកគ្រូដែលធ្លាប់បានមករៀនខ្ញុំកាលពីជាង30ឆ្នាំមុននៅសាលាបឋមសិក្សាថ្នល់កែងឃុំបពែតស្រុកស្វាយទាបខេត្តស្វាយរៀងដែលបច្ចុប្បន្ននេះនៅទីធ្លាសាលាពោពេញទៅដោយថ្មបាទថ្មបាក់បែកក៏ដូចជាទឹកដក់ខែភ្លៀងខ្មៃពិបាកដល់ហើយទីធ្លាសាលាធំប៉ុន្តែវាពោពេញទៅដោយថ្មដុំប៉ាត់លបាយពេញទាំងបងគ្នាបាទអញ្ចឹងវីដេអូនេះសូមផ្ញើជូនទៅបងប្អូនប្រជាពលរដ្ឋខ្មែរទាំងអស់ជាពិសេសបងប្អូនដែលធ្លាប់បានរៀនទទួលបានចំណេះដឹងនៅសាលាបឋមសិក្សានេះបាទខ្ញុំបាទនឹងធ្វើមូលនិធិមួយរកថវិកាជួយចាក់សាបសាលានេះក៏ដូចជាធ្វើលបងជូនសាលានេះផងដែរដែលបច្ចុប្បន្នសាលាបាទគឺអត់មានលបងអត់មានទីធ្លាធំទូលាយសម្រាប់ក្មេងដាក់កង់អីរត់លេងអីទេបាទហើយវីដេអូនេះដែរបាទខ្ញុំបាទសូមផ្ញើជូនទៅអ្នកអង្គការលៀងម៉េងសង្ឃឹមថាអ្នកអង្គការនឹងបានឃើញវីដេអូនេះហើយខ្ញុំជឿជាក់ថាអ្នកអង្គការនឹងជួយបាទថវិកាខ្លះដើម្បីចូលរួមចំណែកបាទចាក់សាបក៏ដូចជាធ្វើរបងក្នុងទីធ្លាសាលានេះផងដែរហើយខ្ញុំក៏បានដាក់លិខិតស្នើសុំទៅលោកអភិបាលខេត្តស្វាយរៀងដើម្បីធ្វើការប្រកួតបាល់ទាត់មិត្តភាពរវាងក្រុមតារាផ្ការីកគ្រប់ដៅប្រកួតជាមួយនឹងសាធារណជនខេត្តស្វាយរៀងដើម្បីរកមូលនិធិបន្ថែមទៀតជួយដល់សាលាបឋមសិក្សាដែលខ្ញុំធ្លាប់រៀននេះហើយក៏សូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកអភិបាលខេត្តស្វាយរៀងដែលលោកបានទទួលនូវសំណើរបស់ខ្ញុំហើយយើងនឹងរៀបចំកម្មវិធីប្រកួតនៅថ្ងៃអាទិត្យទី23ខែ6នេះនៅភូកាឡាឋានខេត្តស្វាយរៀងតែម្ដងចាប់ពីម៉ោង3រសៀលតទៅថ្ងៃនោះផងដែរក៏ថាយើងមានពីរប្រកួតគឺថាមានអុយ13ផ្ការីកគ្រប់ប្រដៅដែលមានកូនតួកូននៀកភ្លើងប្រកួតជាមួយនឹងអុយ13ខាងខេត្តស្វាយរៀងប្រកួតទី2ថ្នាក់ដឹកនាំខេត្តស្វាយរៀងបាទប្រកួតជាមួយនឹងក្រុមតារាផ្ការីកគ្រប់ប្រដៅផងដែរបាទដូចនេះសូមបងប្អូនចូលរួមទស្សនាឲ្យបានច្រើនកកផងដែរហើយថ្ងៃនោះខ្ញុំក៏មានអាវប្រហែលជា 100% អាវផ្ការីកគ្រប់ប្រដៅសម្រាប់ចែកជូនបងប្អូនទាំងអស់គ្នាហើយជាពិសេសបងប្អូនក៏នឹងបានជួបជាមួយនឹងខ្សែប្រយុទ្ធដែលអបផ្សាយរហូតដល់30ម៉ែត្រនឹងទប់បាល់តាមរបៀបក្បាច់មន់គឺលោកអ៊ីណូផងដែរកំពេញចូលរួមទស្សនាទាំងអស់គ្នាដើម្បីការងារសប្បុរសធម៌ក៏ដូចជាលើកស្ទួយវិស័យកីឡាក្រមវិធានបទកីឡារស់ក្នុងសន្តិភាពបាទសូមអរគុណនឹកអ៊ីណូបង